ាក់ខ្មៅបែបហ្នឹងទៅវិញទៅបានយើងយកសម្លៀកបំពាក់ហ្នឹងទៅវិញទៅទៅឯងច្បាស់ហើយឯងមិនក្តាំងពេកគេយកឡៃសឹកថាឯងបែបមិនស្អាតបើកឡានទៅផ្ទះទេយើងយកខោខ្ញុំវិញមកបានទេគឺខោធ្វើការនឹងយើងអរគុណបាទសំស៊ីសំស៊ីម៉ាននេះលោកធ្វីលោកមានការអីចង់ប្រាប់ខ្ញុំមែនទេចាសំស៊ីនេះជួយចូលទៅមើលនៅក្នុងបន្ទប់លោកអ៊ីតតិចមើលតើយ៉ាងម៉េចទៅហើយលោកអ៊ីតលោកអ៊ីតខាតទេហើយទៅលោកអ៊ីតខាតទេហើយទៅណាខ្ញុំមកទៅមើលទៅអាជួយធ្វើសាច់សៃខ្ញុំចាចាមានអីចាទៅបាទទេលោកអ៊ីតមានតែខ្ញុំដឹកទីឆ្ងល់ណាស់ចាលោកថាវីប្រាប់ថាខ្ញុំចូលមកមើលលោកដំបងជួបស្មានតែលោកកើតអីទៅហើយហ៊ឺមិនឃើញមានអីបន្តិចផងខ្ញុំមកមានការអីទេខ្ញុំទៅហើយចាបាទសុំទោសណាសុំឲ្យថាវីមកទៅហើយមិនឃើញមានអីទេចាហ៎អត់មានទេអត់ទេចាអីចូលបិស្លៀកតែយ៉ាងម៉េចនេះតែគឺស្លៀកតែធម្មតាដូចជាលោកនេះឯងមិនគួរណាទៅចិញ្ចឹមសោះអូតែមកស្លៀកតែមកអីអឺវាមកតែស្អីទាំងប្រោនហ្នឹងណាថែមទាំងវាពាក់មុខមកទៀតផងអូយចាក់មុខវាមិនបានទេអូយមិនទៅជាអញ្ចឹងទៅវិញនោះវាទៅរួចទៅហើយគឺនាងចេតនងចេតនាចេតនងចេនីអីបោះឯងហ្នឹងណាវាមានរកទាចម្លែកទោះបីវាស្អាតមែនក៏ដោយអូយតែនេះក៏ស្អាតចម្លែកដែរមិនមែនជាស្អីធម្មតាទេវាមិនធម្មតាត្រង់ណាទៅត្រង់នេះអីមិនឃើញទេហ៎សូម្បីតែពួកនំក៏វាស្លាប់អស់ដែររួចសុទ្ធតែបែបនេះឯងអូយអញ្ចឹងតែឲ្យឯងត្រូវដែរដល់ហើយដើម្បីឈប់សួរទៀតផងពីណាបានតែជាមួយយាយចាស់តែណាមិនកំប្រាំដឹងតែថានាងផងគេដើរតាមរោគនាងសັບតែទៅហើយណាបារម្ភពីនាងឡើងដេញធ្វើអីទៅហើយដូចនេះបើផងមិនស្រួលខ្លួនទៀតណាខ្ញុំចាំថានាងនេះជាមូលហេតុហើយសូមប្រទានទៅខ្ញុំព្យាយាមមិនឲ្យមានហេតុការដូចនេះទៀតទេចាទាមទារការចាប់អារម្មណ៍ទេអត់ទេខ្ញុំគ្មានចេតនាដូចនោះទេខ្ញុំមិនជឿទេThank you.
ច្បាប់ណាការពីព្រេងនាយយូរលងមកហើយមានមេចៅនៅទីក្រុងបាងដែរដល់ធំមួយមានឈ្មោះថាអាឡាដាំងផងគេលឿហើយឯងចាខ្ញុំមិនតាន់បាត់ទៀបង្អួយនៅខាងក្រោមទេមិនអីទេចាំខ្ញុំទៅចាត់ការចុះយ៉ាងម៉េចនឹងស្រែរឿងអីគ្នាលុបលឹងអស់ហើយអីឡានលោកអ៊ីតបាត់ទៅណាបែបចាញ់ទៅហើយដឹងអីតែខ្ញុំមិនធំឃើញលោកចង់មកទីបាញ់មានឡាននៅទីនេះអីណាបើអញ្ចឹងទៅមើលឲ្យបានច្បាស់សិនទៅអាទៅក៏ទៅឃើញគាត់ត្រឡប់ទៅវិញហើយអេមិនបានចាំអញឃើញអញរវល់តែលើកើអញ្ចឹងអញបានមិនឃើញខ្ញុំតោះមកនាំចូលបាយទៅលេងសមុទ្រមកខ្សាច់សោះរួញថានទៅខំទៅជួយខ្ញុំទៀតจะไป
មានមិនមានមិនគួរធ្វើបាបខ្ញុំដូចនេះសោះចាំឯងរកមិនចាំនេះចូលទៅណាបងមកក្នុងបន្ទប់ឯងចាមកអីទៅជិះបាយខ្លួនណាចាណែយកខ្ញុំឲ្យមកលេងចឹងណាដឹងចាំមិនបានជិះបងមិនហៅខ្ញុំនេះចិត្តក្រំទៅចាំបងតាមក្រោយស្គាល់ខ្ញុំដោយទទួលស្គាល់អីទេខ្ញុំសន្តោណាព្រោះខ្ញុំជាមនុស្សមរហន្តិញអាយរឿងនឹងចិត្តណាវិញដល់ណាហើយខ្ញុំតែទៅនៅឃើញខ្ញុំមិនឯកាយរឿងនេះអត់ខ្ញុំដឹងមែនទេអើគឺមានចំណាយដល់នឹងបានខ្ញុំមិនដឹងហើយសម្រាប់ហេមែនទេលោកឆាធ្វើបានសម្រាប់ហេមែនទេនឹងចិត្តណាប៉ះទៅគេរំលោភដល់ដាប់ហើយខ្ញុំរីករាយណាស់អើគឺដូចនឹងអាចបានប៉ុន្តែមិនមែនចិត្តបែបដែរទេបងខ្ញុំនិយាយបែបនេះមានន័យថាម៉េចហ្នឹងមានគេទៅជួយវាបានទៀតវាជាពួកណែណាជួយវាបានទៅវាជាពួកស្លៀកតែខ្មៅតែមកទៀតព្រោះមានទាំងស្រីមានទាំងប្រុសព្រោះពួកវាក៏បានណែលោកខាងខ្ញុំអត់ប្រហែលជាមួយនឹងលោកទេណាខ្ញុំក៏មិនបានកំផែងដូចដែរព្រោះខ្ញុំក៏មិនចង់កំផែងដែរដូចដែរណាតែពួកដែលស្លៀកតែខ្មៅឬតែមកវាមានទាំងប្រុសមានទាំងស្រីខ្ញុំចេះឆ្លែកខ្ញុំថាវានឹងឈួតហើយវាបង្កើតជាមនុស្សឈួតនឹងឯងបើវាជាមនុស្សឈួតមែននោះខ្ញុំក៏មិនមកចាប់បានម្លឹងដែរកូនចៅខ្ញុំមិនធាក់ខ្ញុំមកប្រាប់ថាត្រូវគេដាក់ស្ទើរទៅស្លាប់ទៅហើយតែនឹងអត់ខានទៅពេលលោកមានព្រះយមអង្គឲ្យខ្ញុំជឿខ្ញុំក៏មិនជឿដែរព្រោះវាមិនអាចទៅរួចនឹងទេចំពោះខ្ញុំវិញក៏មានកំណត់ដូចជានឹងដែរថាវាមិនអាចទៅរួចទេបើមិនចឹងចឹងមែននោះលោកត្រូវតែរកវិធីថ្មីហើយអាយនេះ
អំផុនធ្វើមិនស្រាញ់ខ្ញុំខ្ញុំក៏ទៅតម្រូវដែរលោកថាលោកហ៊ាននិយាយបែបនេះមែនទេអញ្ចឹងក៏ល្អដែរដើម្បីឲ្យខ្ញុំដឹងថាខ្ញុំមិនមកខំចាំខ្ញុំត្រូវអ្នកផ្សេងមកធ្វើជាមួយលោកចឹងអ្នកដែលគេធ្វើគ្រប់យ៉ាងដើម្បីខ្ញុំបានអត់នឹងណាប៉ណ្ណឹងមិនអត់ចាញ់លោកត្រូវទៅវិញដែរអត់តែនាងលោកខ្ញុំប្រាប់ថាលោកទៅវិញដែរយកប្រំបានខ្ញុំនឹងធ្វើបាក់រងសេរីមើលបាទអត់ទៅតែបានខ្ញុំសញ្ញាអាយវិញចឹងទៅមើលលោកខានអរគុណហើយណានាងចានីអរគុណផងខ្ញុំអរគុណតាមស្ជីវធនថាអូយអាមកអីតែណាដែរហ្នឹងពុកដូចជានៅមិនតស្រួលទេណាទៅធ្វើការបងខ្ញុំថាលោកអិនទៅរកពេទ្យវិញទៅល្អជាងបានមិនអីទេខ្ញុំញ៉ាំថ្នាំហើយបងនេះនាងចានីចិត្តពេទ្យដែរមែនទេយកថ្នាំស្អីមកឲ្យលៀកក៏មិនដឹងគឺមកមកក្រុមធម្មតាណាពេលនេះបានទុសាហើយប្រថុងចាក់ហើយមែនទេអញ្ចឹងយើងឡើងទៅមើលសិទ្ធិវិញល្អជាងណាបាទរួចជិះក្រុមទៀតផងណាបើរៀនប្រថុងខោផងត្រូវផងនោះអីតើលោកអេតយកមិញលោកទៅផ្ទះស្មានណាដែរបានខ្ញុំកំនឹងដែរហេឡូអេតវាសុំអនុញ្ញាតនាំអូនជីនទៅញ៉ាំបាយមើលកនស្អាតភ្លេងបានហើយទេមានអនុញ្ញាតទេឯងគួរទេគ្នាអនទៅវិញទៅហើយហើយតម្រង់ទៅឆ្លងកាត់ការស្ទះចរាចរណ៍ទៅដល់ផ្ទះឯងមិនមែនងាយទេវើយបើយ៉ាងយូរធឿនទៅវិញទៅអេតយ៉ាងណាក៏មានអនុញ្ញាតដែរលោកគ្នាណាណាចេញតារាត្រូវនឹងជាមួយនឹងធំបើធ្វើអីចង់ឯងដែរណាដែរកន្លែងធ្វើការអត់មិនក៏អសារដល់ម្លឹងនោះមិនមែនអសារទេយកមិនខ្ចាត់ធ្វើការណាប៉ណ្ណឹងចុះជិះអុយលោកអីថ្ងៃនេះលោកមកធ្វើការដែរមែនទេបាទតែកំរំអីធ្វើការរួចចាំខ្ញុំបិទបន្ទប់ឲ្យចុះចាបានចាធ្វើការត្រឹមតែបោះសម្អាតក៏មានទូរស័ព្ទដៃដែរគិតមើលខ្លួនឯងទៅចុះជំរាបសួរចាសុំស៊ីនិយាយចាអ្នកនាងម៉ាន់លោកអ៊ីតមកធ្វើការចាថាម៉េចលោកអ៊ីតចាលោកអ៊ីតមកធ្វើការអរគុណហើយណាអូព្រះចំចាស់ជួយផងគ្នាស្មាតមកដល់អូហ្វីឯងព្រះបែរជាឃើញឯងស្លៀកពាក់អរិយបរិយឈុតខ្មៅឬមួយក៏រំជាកេនៅក្នុងអូហ្វីតែឯងទៅហើយណែគ្នាមិនដឹងឈ្មោះទេទ្វីគ្នាដឹងថាឯងមិនមែនឈ្មោះហើយណា
តែមើលតែលក្ខណៈមុខមាត់ឯងនេះវាសើមងដឹងទេមុខមាត់ខ្មៅអែបាញ់នេះខ្ញុំមិនស្រួលខ្លួនណាដូចនេះការងារក៏មិនទាន់រួចដែរការលើកមុនប្រហែលជាគ្នាប្រហែលពេលឲ្យធ្វើការរួចដាក់ក្នុងបន្ទុកឲ្យនឹងណាមតែលើកនេះខ្ញុំយកទៅក្នុងថតទៅហើយឡោហើយធ្វើការមកចាត់ដូចនេះឡោហើយតែគ្នាជារឿងមួយថាទោះបីយ៉ាងណាក៏នាងណានបន្តដៃដែរគេច្បាស់ជារឿងបន្តទៅទៀតរដៃចោះចាញ់ទីបំផុតគេរុញអភិឆាឡើងមកគ្នាក៏ដឹងដែរតែគ្នាមិនមែនជាអ្នកចោះចាញ់ស្អីលងាយទេឡោហើយឡោហើយគ្នាចូលចាត់ឯងត្រង់នេះណាតែគ្នាថាកំប្រឹងធ្វើការពេកតិចដូចយកមិនទៀតគឺគ្នាក៏មិនជាពន្យល់ឲ្យយ៉ាងណាដែរបើតែនេះជាចៃដំទេមែនទេគ្នាយកចាត់ឯងហើយតែក៏មកបាក់កម្លាំងទៅបានហើយព្រោះគ្នាមានមិត្តតែម្នាក់ទេមិត្តដែលឆ្លាតហើយល្អគឺមានតែម្នាក់ឯងណាអើបើអញ្ចឹងគ្នាទៅសិនណាអើទុយយ៉ាម៉េចណែឯងស្ដាំលែងដៃសិនទៅបានទេតើតែឯងណែទុយបានហើយញ៉ាំរងក្រៅបានហើយចាខ្ញុំខ្លាចណាកុំខ្លាចអីខ្ញុំខ្លាចណាកុំខ្លាចអីអូតែខ្ញុំខ្លាចនេះធម្មរិញគិតទៅមើលបើខ្ញុំចូលស្រាប់តែយើងខ្ញុំបាក់ទៀតអត់ធ្វើយ៉ាងម៉េចទៅវាឈឺណាស់មកក្រៅទៀតនឹងរងជើងនេះវាមិនបាក់ងាយមួយតែម៉េចជើងទេបានមិនក្រៅក៏ហេតុចោលបានអ្នកស្រីដើមមិនរួចអស់មួយជីវិតមានន័យថាអ្នកស្រីក៏ទៅលេងបៀមិនបានត្រង់នេះនឹងខ្ញុំក៏មិនដឹងដែរអូលេងបៀហេចាអញ្ចឹងក៏បានដែរចាំខ្ញុំសាកឡើងលឿនណាប៉ុន្តែធម្មរិនត្រូវជួយខ្ញុំទប់ខ្ញុំឲ្យជួបផងកុំឲ្យខ្ញុំលួនណាហ៊ានធានាចាត្រៀមណាជប់ជប់សិនជប់សិនស្រីធ្វើអីអ្នកស្រីមានការអីណាប៉ុន្តែវាស្រីណាប្រងព្រៀបណាអញ្ចឹងខ្ញុំលេងដៃហើយណាប្រងព្រៀបអាដួលឬមិនដួលដួលឬក៏មិនដួលដួលឬក៏មិនដួលដួលឬក៏មិនដួលតើយើងអីដែរទៅលោកទំទាវបាច់នឹងអ្នកនឹងបានតែទៅរៀនដើរនៅពេលវ័យប្រកដាមនុស្សនឹងណាអះអ្នកនឹងខ្ញុំទាំងពោមន់អូទាំងខែឈើមកផ្ញើអ្នកនឹងផងអ្នកនាងយកទៅផងហ្នឹងខ្ញុំជាគ្រូពេទ្យពិសេសមិនមែនស្រីបម្រើទេមិនស្រីតែគ្នានឹងឯងមិនស្រីទេស្រីនឹងឯងមិនស្រីទេស្រីនឹងឯងមិនស្រីទេណាហើយនេះអញ្ចឹងទៅចុះល្អជាងចាំខ្ញុំយកទៅទុកវិញណាមិនក៏អ្នកនឹងឆាប់ទេម្លេះនេះគ្មានក៏ដើមតាំងតែនេះមានន័យថាពេទ្យកាយThimarin, Timarin, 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 Timarin